ដល់អន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់ទឹកទី1រងវត្តប្រមិត្តទស្សនិកជនមកទស្សនាទឹកទី1បង្គោលក្រហមកីឡាករកម្ពុជាសុភពុទ្ធីបង្គោលខៀវកីឡាករថៃផែនការនេះដារិច្ឆ្វេងប្រៃភ្លាមមកលើសុភពុទ្ធីហើយឆ្វេងជើងសុភពុទ្ធីចាប់ជើងបានលើកបបាក់ទុកខ្សែរេងអ្នកវិញមកជើងទៅលើផេតកាត្រឹកឆ្វេងរៀងខ្លួនគូនេះមើលទៅប្រហែលជាអាចមិនអាចដល់5ទឹកទេម្យ៉ាងមើលទៅលើទម្រង់នៃការវាយអ្នកវិញមកជើងនេះចន្ទុលត្រមេមួយជើងចូលកដាលភាក់ត្រាវិញក្រៃពីផេតកាវិញស្ដាប់កណ្ដាប់ដៃផេតកាសុភពុទ្ធីខ້ອຍផុតតារិឆ្វេងកណ្ដាប់ដៃសុភពុទ្ធីកណ្ដាប់ដៃសជ័យវាយត្រង់ត្រង់ទៅភេត្រាផេតកាផេតកាបត់ក្រោមទៅសុភពុទ្ធីសុភពុទ្ធីធាក់ទល់មួយជើងផេតកាធាក់ក្រោមសុភពុទ្ធីធាក់មួយជើងទៀតចូលក្បាលពោះអាពោះក៏មានក្បាលរបស់គេដែរណាក្បាលជង្គង់ក្បាលពោះក្បាលខ្សែក្រវ៉ាត់នេះហើយឆ្វេងបាក់ស្រាំទៅលើសុភពុទ្ធីសុភពុទ្ធីបាក់ក្រោមមកជើងទៅលើផេតកាហើយឆ្វេងដៃទៅលើផេតកាណែគាត់សុភពុទ្ធីសុភពុទ្ធីធាក់មួយជើងវិញធ្វើឲ្យផេតកាដួលយ៉ាគាត់ក្រោមមួយជើងទៅលើសុភពុទ្ធីរុញទល់ធាក់ឆ្វេងមួយជើងអូទៅឆ្វេងមួយជើងទៀតទៅលើផេតកាបាត់ក្រោមណែគាត់ឆ្វេងចាប់ជើងកំពុងចាក់មួយចង្គំវែងសុភពុទ្ធីល្អណាស់មែនណាអូហូយម្ដាយអើយមួយចង្គំវែងអាបាញ់មិញនេះគឺថាមែនណាគាត់ស្ដាប់មួយជើងទៅលើសុភពុទ្ធីបាទអញ្ញាចំទឹកទី1ប្រតាអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់ហើយស្ដាប់ទឹកក្រោមទឹកថែមស្ដាប់មួយជើងទៀតទៅលើសុភពុទ្ធីមកម្ដងស្ដាប់មកសំណុំហ្មងណាវិញមកទីថយផុតបាត់ត្រាំសងមកជើងវិញគឺសូតាផ្លាប់រិទ្ធវេប្រៃទៅលើភក្ត្រាហេតការផេតការបាត់ក្រោមទៅលើពុទ្ធីហេតវិញ
ចាប់ជើងហើយរពោតចេញវិញភាក់ឆ្វេងសងមួយជើងវិញទៅពីទាត់ក្រោមផែនការជាយាមណែប្រូក្តាប់ដៃឲ្យបិទថែមមួយជើងស្ដាប់ទៀតវិញទៅលោកធីមកពីប៉ះស្ដាប់សវិញទៅវិញទៅលោកសុពធីសុពធីភាក់ឆ្វេងសងហើយឆ្វេងត្រៃទៀតទៅលើផេតកាគាត់ស្ដាប់ទៅលើសុពធីសុពធីភាក់ឆ្វេងមួយជើងកៅស្ដាប់ត្រៃទៅលើសុពធីកិច្ចផុតបន្តិចរិទ្ធ្វេងដៃទៅលើផែកការផែកការទឹកក្រោមទៅលើសុពធីគាត់ឆ្វេងពុនធីទឹកស្ដាប់ផងយ៉ាឆ្វេងទៅលើសុពធីទឹកក្រោមទៅលើសុពធីសុពធីព្រះឆ្វេងអញ្ញាក្រាលម៉ាក់សមឿនប្រមានអ្នកទាំងពីរឲ្យប្រកួតអស់ពីសមត្ថភាពអាស្ដាប់ទឹកក្រោមទៅលើសុពធីសុពធីឆ្វេងឆ្វេងមកឆ្វេងឆ្នាំពីរដៃក្រាប់ដៃផេតកាទឹកក្រោមជុំគុំសុពធីជុំគុំសុពធីជុំគុំសុពធីកែងសុពធីអញ្ញាក្រាលបបែកស្ដាប់ប្រៃទៅលើដងខ្លួនសុពធីចាប់បានរុញចេញហៅស្ដាប់ទឹកក្រោមទៅលើសុពធីសើចឆ្វេងយ៉ាងតម្រៃឆ្វាយផ្កាសុពធីហនុមានទម្លុះភ្នំចង្គំវែងសុពធីចង្គំផ្ទៃសុពធីចង្គំផេតការអញ្ញាក្រាលបបែកសើចឆ្វេងចប់ចាប់ទី2ប្រតាលអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាវទឹកទី3 Round 3ប្រវត្តិទស្សនិកជនមកទស្សនាទឹកទី3ចំនួនរវាងកីឡាករកម្ពុជានិងថៃបង្គោលក្រហមសុពុនធីបង្គោលខៀវផេតកាហើយស្ដាប់ឆ្វេងពីដៃធាក់ឆ្វេងទៅជើងសងធាក់ឆ្វេងទៅជើងមកលើសុពុនធីដាក់ដៃឆ្វេងស្ដាប់មកទៅលើដងខ្លួនសុពុនធីសុពុនធីដរិចឆ្វេងផេតកាទីទៀតដរិចឆ្វេងបាត់ក្រោមបាត់ស្ដាំសុពុនធីបាត់ក្រោមដាក់ឆ្វេងទៅលើសុពុនធីសុពុនធីបាត់ក្រោមសងកៅឆ្វេងត្រៃទៅលើសុពុធីផេតកាឆ្វេងស្ដាំពីដៃទៀតសុពុធីដើរចូលផេតកាទាត់ក្រោមដាក់ដៃស្ដាំចាក់បានចាក់មួយជង្គង់អោបអញ្ញាក្រាលបបែកអ្នកឆ្វេងមកជើងទៅសុពុធីកៅឆ្វេងសុពុធីពេកផុតតាមរៃឆ្វេងធាក់ឆ្វេងមកជើងទៅលើផេតកាផេតកាទាត់ក្រោមផេតកាខាវស្ដាប់ចាប់បានជុំគុំសុពុធីជុំគុំសុពុធីកែងពុធីជុំគុំពុធីកណ្ដាប់ដៃផេតកាគេចផាត់ទាត់ក្រោមទៅលើសុពុធីរៃឆ្វេងខាវឆ្វេងថយផុតទាត់ក្រោមទៅលើសុពុធីទាត់ក្រោមសុពុធីធាក់ឆ្វេងខោស្ដាំទៅលើសុពុធីខោគ្រប់គុំខោស្នៃក្របីសុពុធីដើរចូលទៅលើសុពុធីខោស្ដាំខែពុទ្ធីទឹកឆ្វេងមួយជើងអូយមួយជើងទាញពីក្រៅចូលក្នុងបាទ
បាត់ប្រោមទៅលើសុភធីបាត់ប្រោមសុភធីខាវឆ្វេងហេតុការខាវស្ដាំសុភធីដរិចឆ្វេងដរិចឆ្វេងធាក់ទល់ខាវឆ្វេងទៅដល់ពូនបាត់ស្ដាំណែដរិចឆ្វេងទៅទៀតស្ដាំដៃសុភធីអោចុងគុំសុភធីអ្នកស្ដាំមួយជើងទៅលើផេតការដាប់ដៃផេតការគាត់ប្រោមទៅលើសុភធីសុភធីធាក់ឆ្វេងមួយជើងផេតការគាត់ប្រោមសុភធីតាមចាក់មួយជំពងណែនណាដាប់ដៃផេតការជំពងសុភធីជំពងសុភធីជំពងផេតការបាត់ប្រោមទៅលើសុភធីសុភធីខោស្ដាំឆ្វេងម្ដីចូលចុងហើមតាមមកទៀតបាត់ប្រោមទៅលើសុភធីសុភធីធាក់ឆ្វេងខោស្ដាំបាត់ដាប់ទៅទេចុងគុំសុភធីធាក់ឆ្វេងមកជើងទៅលើផេតការចាប់ទឹកទី3ទឹកទី3ត្រូវបានបញ្ចប់ប្រតាអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាងទឹកទី4 Round 4អប្រមេតទូរទស្សនិកជនមកទស្សនាទឹកទី4រាជឆ្វេងប្រៃរាជឆ្វេងសងសោតពុទ្ធីធាក់ឆ្វេងតែការបាត់ឆ្វេងចាប់ជើងបានបាត់ស្ដាប់បន្តការប្រកួតធាក់ឆ្វេងមួយជើងទៅលើផេតការគាត់ក្រោមទៅលើសុភធីសុភធីដើរចូលផេតការបាត់ក្រោមសុភធីតាមហើយឆ្វេងប្រៃទៅលើសុភធីចាប់បាត់ចាក់មួយជង្គង់បាត់ក្រោមមួយជើងសងមកវិញពីផេតការឆ្វេងធាក់ស្ដាំទៅលើផេតការហើយស្ដាប់ចាប់ជាប់បាត់ប្រោមមួយជើងទៅលើសុភធីធាក់ឆ្វេងមួយជើងទៅលើផេតការបាត់ក្រោមទៅលើពុទ្ធីពុទ្ធីតាមចូលផេតការខាវស្ដាំបាត់ក្រោមថែមទៅលើសុភធីសុភធីកាក់ស្ដាំមួយជើងបាត់ក្រោមសុភធីតាមចាប់ផេតការថយបណ្ដាប់ដៃផេតការជុំគុំសុភធីអូជុំគុំសុភធីជុំគុំសុភធីជុំគុំផេតការទល់បានកែកបាត់សុភធីបាត់ក្រោមពុទ្ធីតបលើសបាត់ក្រោមសុភធីជាយន្តតាមតកងហែចូលចាប់ជុំគុំសុភធីជុំគុំសុភធីជុំគុំសុភធីកណ្ដាប់ដៃផេតការអូនេះរិទ្ធឆ្វេងប្រៃធាក់ឆ្វេងមួយជើងបាត់ក្រោមសុភធីតាមចាប់ផេតការថយលូកឆ្វេងបាត់ដៃធាក់ឆ្វេងទល់សុភធីដើរចូលតែសុភធីជុំគុំសុភធីជុំគុំសុភធី
ោមនេះដាក់សងស្ដាប់មួយជើងទៅលើផេតការទុកស្ដាប់សងទុកស្ដាប់មួយជើងទៀតទៅលើផេតការសុភធីហើយមួយជើងទៅលើសុភធីតែបែកខែមួយជុំទៀតពីសុភធីទៅលើផេតការចាប់ទឹកទី4ទឹកទី4ត្រូវបានបញ្ចប់ប្រដាល់អន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាវទឹកទី5ជាទឹកផ្ដាច់ព្រាត់ Final Round បានប្រមិត្តទូរទស្សនិកជនមកទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ទុកស្ដាំមកជើងទៅលើហេតការគាត់ក្រោមសុភធីថយផុតសុភធីទុកស្ដាំមកជើងទៀតទៅលើហេតការហេតការប៉ាត់ឆ្វេងសុភធីថយផុតទឹកក្រោមអស់ចំហដួលខ្លួនឯងប៉ាត់ឆ្វេងទៅលើផេតការអូរំទះជើងសុភធីប៉ាត់ឆ្វេងមួយជើងទៀតទៅលើផេតការសិចល្អណាស់លាប់លាប់លាប់ឆ្វេងទៀតចាប់ជើងបានលូកឆ្វេងទុកស្ដាំគាត់ក្រោមចាប់ជើងបានធាក់របស់ជើងរបូតទៅវិញសុភធីតាមទឹកឆ្វេងទៅលើផេតការទឹកឆ្វេងមកជើងទៀតទៅលើផេតការផេតការទុកស្ដាំសុភធីទុកស្ដាំផេតការថយផុតសុភធីទុកឆ្វេងផេតការទុកក្រោមសុភធីទុកស្ដាំទឹកពុំទឹកទឹកស្ដាំមកយើងទៀតទៅលើផេតការអូទឹក5នេះដាច់ផឹងហ្មងពន្ធុកវ៉ាវេឆ្វេងវេឆ្វេងស្ដាប់ដៃផេតការទឹកក្រោមសុភធីទឹកស្ដាំបាទរអិលជើងដួលខ្លួនឯងទឹកឆ្វេងថយផុតបន្តិចទុកស្ដាំថយផុតវិញទុកស្ដាំថែថយផុតដូចគ្នាសុភធីទុកឆ្វេងផេតការចាប់ជើងបានទុកឆ្វេងសងមួយជើងមកវិញសុភធីទុកស្ដាំមួយជើងអូយមិនបើកនេះស្ដាំម្នាក់មួយជើងតាមតែងមកទៀតផេតការថយផុតប៉ះតឡោកាពីសុភធីបាទបន្តការប្រគួនទឹកស្ដាំអូយល្អណាស់គាត់ក្រោមទៅលើសុភធីសុភធីគៀងទឹកស្ដាំមកជើងទៀតទៅលើផេតការទុកស្ដាំមកជើងទៀតអូដូចទុកបើកសាក់អញ្ចឹងមកចាប់ទឹកទី5បាទទឹកទី5បានបញ្ចប់ទៅហើយរងចាំការប្រកាសលទ្ធផលបន្តិចទៀតនេះបាទអើយមិនក៏បាត់សូនបងចង់ជុំកើតកូនសង្ស័យទៅណាទៅណាផ្សេងបានយូរបងចង់ជុំកើតកូនបង្គោលក្រហមកីឡាករសុនបុន្ទីឆ្នះកីឡាករបង្គោលខៀវដែលបន្ទុំ
ន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាម៉ាល់